សម្រាប់ឈុតទូនេះខ្ញុំទៅតែរៀបចំរួចរាល់នៅម៉ោងប្រហែល8នេះទេបងប្អូនដោយសារតែខ្ញុំបញ្ចប់ជូនគាត់ទាំងយប់ហើយបងស្រីក៏គាត់នៅខាងបរិយាអង្គរចិត្តក្រែនភ្នំពេញហើយទូនេះគឺគាត់ឲ្យខ្ញុំរៀបចំទូលើក្រោមអ៊ីណុកសុតតែម្ដងទាំងទូខ្ពស់ទូចាំជាងហើយទូខាងក្រោមគាត់ឲ្យខ្ញុំរៀបជាប្រភេទអ៊ីណុកសុតហើយគាត់យកអ៊ីណុកលេខ1ទៀតណាបងប្អូនសម្រាប់ការរៀបចំការរីករួចរាល់គឺបងស្រីគាត់ស្រឡាញ់ខ្លាំងមែនទែនដោយសារតែគាត់ថាស្រឡាញ់ទឹកដៃជាងហ្នឹងគឺមើលរូបយូរហើយតាមដានយូរហើយតាមពិតទៅទូនេះគឺគាត់កំងខ្ញុំរយៈពេល1ឆ្នាំហើយបងប្អូនតែដោយសារតែផ្ទះគាត់ទៅតែរីករួចហើយគាត់សល់យកខាងក្រោយផ្ទះហ្នឹងគាត់ឲ្យខ្ញុំរៀបចំជាចង្ក្រានសើមជូនគាត់មួយឈុតទៀតដូច្នេះខ្ញុំទៅតែរៀបចំជូនគាត់រួចរាល់តែរយៈពេល1ឆ្នាំហើយបងប្អូនហើយបងប្អូនអាចមើលបានសម្រាប់ទឹកដៃជាងគឺធ្វើឲ្យគឺភ្ញៀវពេញចិត្តខ្លាំងមែនទែនដោយសារតែការរៀបចំការរចនាម៉ូដនៅក្នុងទូនីមួយៗគឺមើលទៅស្រស់ស្អាតហើយងាយស្រួលក្នុងការដាក់អីវ៉ាន់បានច្រើនហើយសម្រាប់ទ្វារកែអីគឺបងប្អូនអាចមើលបានដូចតែវីដេអូមុនទេហើយសម្រាប់ការរៀបចំជាចង្ក្រានប្រកបហើយខាងក្រោមដាក់ធុងហ្គាដូចជាទូបងប្អូនដែលបានកំងមុនគ្រាន់តែគាត់យកអ៊ីណុកសុតនៅខាងលើហើយកន្លែងកែងនេះក៏គាត់ឲ្យខ្ញុំរៀបជាកន្លែងកែងវិលជូនគាត់ហើយបងប្អូនអាចមើលបានគាត់រៀបស៊ីងហើយរៀបកែរួចរាល់គឺមើលទៅតាក់ភ្នែកខ្លាំងមែនទែនហើយបងប្អូននឹងស្រាប់តែអ៊ីណុកគឺប្រាស់មួយដឹងមួយអត់ពុកអត់ផុយអត់ច្រេះអត់បារម្ភថ្ងៃក្រោយមានសត្វល្អិតមករំខានបងប្អូនត្រូវរុះរើចង្ក្រានចាស់ដាក់ចង្ក្រានថ្មីឲ្យបងប្អូនហត់នឿយទាំងការរៀបចំហើយត្រូវចំណាយលុយបងប្អូនវគ្គទី2ទៀតគឺអត់មានទេគឺមើលឲ្យស្រស់ស្អាតខ្លាំងមែនទែនអរគុណច្រើនបងស្រីសម្រាប់ការគ្រប់គ្រងជួបគ្នាក្នុងវីដេអូក្រោយជម្រាបលា